ស្រីបងប្អូនថាទី7ឡើងយើងបន្តមេរៀនរបស់យើងគឺមេរៀនទី2ច្រឡំអគ្គិសនីតអញ្ចឹងយើងដឹងណាមុនដឹងđấyហៅថាច្រឡំអគ្គិសនីណាអញ្ចឹងច្រឡំអគ្គិសនីគឺជាបំលាស់ទីរបស់បន្ទុកអគ្គិសនីនៅក្នុងខ្សែចម្លងមួយណាហើយច្រឡំអគ្គិសនីយើងតាំងដល់សE rồiយើងរៀនហើយ E ហ្នឹងរូបមន្តវាស្មើគួយលើតែ E ស្មើគួយលើតែ E ជាច្រឡំអគ្គិសនីគួយជាបរិមាណបន្ទុកទីអគ្គិសនីហើយតែជារយៈពេល E គិតជាអំពែគួយគិតជាគូឡំហើយតែគិតជាវិញ្ញានាទីណាហើយរបៀបគេរូបមន្តគឺស្មើគួយលើតែបើគេរំគួយគេយក E គុណតែបើគេរត់តែជាភាបែងតែជាបែងគេរត់តែឬយកគួយចែក E នេះរបៀបគេរូបមន្តណា ចឹងឲ្យមុនយើងរៀនដល់ខាងនេះត្រឹមរូបមន្តនេះដើម្បីគេមានច្រឡំអគ្គិសនីឥឡូវយើងថ្ងៃមុនយើងមានលំហាត់ចឹងណាចឹងលំហាត់របស់យើងគឺកំសៀវអគ្គិសនីមួយឆ្លងកាត់ដោយច្រឡំអគ្គិសនី10អំពែចឹងកំសៀវអគ្គិសនីគឺកំសៀវប្រើប្រាស់ច្រឡំអគ្គិសនីសម្រាប់ដាំទឹកណាចឹងច្រឡំដែលឆ្លងកាត់គឺ10អំពែគេឲ្យគេលាបរិមាណបន្ទុកអគ្គិសនីដែលឆ្លងកាត់កំសៀវក្នុងរយៈពេល2នាទីចឹងយើងឃើញថាបំរាប់ទៅប្រាប់ឲ្យខ្លះបំរាប់គឺច្រឡំអគ្គិសនី10អំពែគឺវាប្រាប់ E ស្មើ10អំពែហើយវាប្រាប់រយៈពេលតាមអក្សរតែស្មើ2នាទីឬវាខ្សែ2 minute នេះជាបំរាប់ចឹងក្នុងຂະຫນາດរបស់យើងរយៈពេលតែគឺវិនាទីចឹងបែក2នាទីទៅវិនាទី1នាទីស្មើ60វិនាទីចឹងដល់2នាទីត្រូវគុណនឹង2ចឹងស្មើប្រយោគ2គុណនឹង60ចានេះស្មើនឹង120វិនាទីណា2នាទីបើគេប្រាប់ជាម៉ោងក៏យើងត្រូវបែកវិនាទីដែរ1ម៉ោងស្មើ3100វិនាទីណាចឹងគេសួររកគេមានបរិមាណបន្ទុកអគ្គិសនីបរិមាណបន្ទុកអគ្គិសនីគឺតាមដោយគុយគេសួររកគុយចឹងយើងត្រូវគេរកគុយនេះគុយឈ្មោះ E គុណនឹងតែចឹងចម្លើយយើងគេមានបរិមាណបន្ទុកអគ្គិសនីតាមរូបមន្តពីមកជួយតែនាំមកជួយយក E គុណនឹង E គុណតែយើងបាច់ដាក់សញ្ញាគុណបានចឹងដោយ E 10
10 អំពែតែ120វិនាទីចឹងនាំឲ្យអង្គុយស្មើ10អំពែគុណនឹង120វិនាទីចឹង10គុណ120វាគាត់ថែម0ទៅស្មើនឹង1200 គូឡុងចឹងដូចនេះបរិមាណទុកនេះគុយស្មើ1200 គូឡុងចឹងនេះជាចម្លើយហើយយើងបន្តទៅចំណុចថ្មីគឺទិសដៅចរន្តអគ្គិសនីចឹងតើចរន្តអគ្គិសនីមានទិសដៅយ៉ាងម៉េចហើយយើងជួបឥឡូវយើងមើលរូបនេះនេះជាថ្មពិលថ្មពិលវាមានប៉ូល2គឺប៉ូលបូកនិងប៉ូលដកខាងស្រួចនេះប៉ូលបូកគឺប៉ូលដកណាហើយនេះអំពូលពេលដែលយើងជួបខ្សែចម្លងពីថ្មពិលមកអំពូលនឹងភ្លឺចឹងហេតុអីបានអំពូលភ្លឺដោយសារមានចរន្តអគ្គិសនីឆ្លងកាត់ខ្សែចម្លងតើចរន្តអគ្គិសនីនោះទិសដៅវាចេញពីដកឬចេញពីបូកប៉ុន្តែនៅក្នុងខ្សែចម្លងនេះអេឡិចត្រូនវាផ្លាស់ទីចេញពីប៉ូលដកអេឡិចត្រូនយើងដាក់អក្សរហ្នឹងអេឡិចត្រូនវាផ្លាស់ទីចេញពីប៉ូលដកនៃថ្មពិលផ្លាស់ទីមកចឹងជាអេឡិចត្រូនរីឯការសន្មត់ទិសដៅចរន្តចេញពីប៉ូលបូកទិសដៅចរន្តអគ្គិសនីគឺសន្មត់ចេញពីប៉ូលបូកនៃថ្មពិលឬអគុយឬគេហៅថាជាក់និងតាណាហ្នឹងគឺទិសដៅចរន្តអគ្គិសនីមួយទៀតយើងទៅរង្វាស់ចរន្តអគ្គិសនីដើម្បីវាស់ចរន្តអគ្គិសនីគេប្រើឧបករណ៍ម្យ៉ាងហៅថាអំពែម៉ែត្រអំពែម៉ែត្រវាចេះណាជាឧបករណ៍សម្រាប់វាស់ចរន្តអគ្គិសនីនៅកន្លែងជាងញ៉ែជាងទូយមានវាមានចំណិចដូចចំណិចនាឡិកាអញ្ចឹងហើយមានទីក្រិតលេខនៅហ្នឹងហើយមានហៅថាគោលសម្រាប់ជាប់ទៅនឹងខ្សែចម្លងអំពែម៉ែត្រនេះគឺអំពែម៉ែត្រចំណិចតែអំពែម៉ែត្រខ្លះវាមានចំណិចចឹងទៅវាមានជាលេខតែងងលេខហ្នឹងគឺដើម្បីវាស់ចរន្តតែចេញពីថ្មពិលនេះមកវាជាប់វាជាមួយលើខ្សែចម្លងមកណាគេហៅថាអំពែម៉ែត្រឬកាល់វ៉ាណូម៉ែត្រណាឥឡូវនេះជាថ្មពិលជាប់មកទីជាអំពូលចូលមកមានកងតាក់
ហើយនេះជាអំពែម៉ែត្រនេះជាប់បងពូចឹងគឺមានពូដករបស់វាអំពែម៉ែត្រចឹងនេះមក7នេះអំពែម៉ែត្រសម្រាប់វត្តចរន្តនេះអំពូលហើយនេះកុងតាក់សម្រាប់បិទបើកកាលណាកុងតាក់បិទមានតែបិទឲ្យជាប់នោះអំពូលភ្លឺបើកមានតែចំហនោះអំពូលនោះចឹងដើម្បីវាស់ច្រឡំនេះទី5 ម៉ែត្រដោយតជាស៊េរីជាមួយខ្សែនេះតស៊េរីហើយនិមិត្តសញ្ញាបើយើងគំនូរបំព្រួយអាហ្នឹងទាំងអស់នេះគេហៅថាស៊ីខ្វីហ្នឹងបើយើងគំនូរបំព្រួយមក7និមិត្តសញ្ញាចេះមក7ដល់7 ម៉ែត្រនេះពូលនេះនិមិត្តសញ្ញាវិញកុងតាក់ដាក់ចាំដែរនេះដំណើរឈ្មោះ7គេហៅថាជាតាខាងខ្លីដកខាងវែងបូកនេះអំពែម៉ែត្រនេះអំពូលនេះកុងតាក់គេដាក់សកាអំពូលឲ្យដាក់សចាក់បានអានេះអំពែម៉ែត្រនេះជាគេហៅនិមិត្តសញ្ញាឬជំនួសបំព្រួយហើយទាំងអស់នេះគេហៅថាស៊ីខ្វីអគ្គិសនីចឹងទាំងអស់នេះវាជាអត្រាអំពូលកុងតាក់និងអំពែម៉ែត្រគេដាក់ដើម្បីវាស់ចរន្តអគ្គិសនីកុងតាក់មានតួនាទីសម្រាប់បិទបើកអំពូលសម្រាប់បំភ្លឺឥឡូវយើងសិក្សាប៉ុណ្ណឹងសិនចាំបន្តទៅថ្ងៃក្រោយទៀត